ព្រឹកនេះខ្ញុំមិនបានងើបហាត់ប្រាណទេបងបងដោយសារតែម្សិលមិញលេងរៀងខ្លាំងហើយងើបអត់រួចទេហើយនេះខ្ញុំបាន update គីឡូបងបងខ្ញុំចេញក្បាល62មកវិញហើយខ្ញុំបាត់62នឹងអស់មួយអាទិត្យជាងបងបងក៏តាមដានវីដេអូខ្ញុំក៏ដឹងហើយហើយរបស់ញ៉ាំញ៉ាំពេលថ្ងៃហ្នឹងមិនមែនមានតែប៉ុណ្្នឹងទេតែខ្ញុំបានថតចូលបន្ថែមណាហើយបងបងអឺឃើញខ្ញុំទៅហាត់ប្រាណនេះហ្នឹងមិនខ្ញុំអត់ធ្លាប់ហាត់ពីមុនទេតែខ្ញុំហាត់ខ្ញុំរត់ចោលគ្រូខ្ញុំរត់រហូតអឺដោយសារតែខ្ញុំគិតថាចេះខ្ញុំធ្វើតែរបបអាហារទៅបានឯងបែកហាត់ប្រាណឬក៏អីព្រោះខ្ញុំគិតថាការហាត់ប្រាណវាជួយយើងទៅ30ទៅ20% 20ទៅ30%តែជាក់ស្ដែងគឺអត់ទេបងប្អូនទាំងអស់គ្នាវាជួយដូចដែលខ្ញុំនិយាយប៉ុណ្ណឹងមែនប៉ុន្តែយើងត្រូវទៅ balance វាចូលគ្នារបបអាហារនិងការហាត់ប្រាណដោយសារអីបើសិនជាយើងស្រោយរាងយើងអត់ fit ទៅគឺយើងអត់ស្អាតទេអញ្ចឹងអឺធ្វើរបបអាហារផងហាត់ប្រាណផងវាជាជំរឿនដ៏ល្អព្រោះដូចខ្ញុំឥឡូវហ្នឹងខ្ញុំមានបញ្ហាផកតាគៀកអញ្ចឹងខ្ញុំត្រូវមកហាត់ប្រាណដោយដែលបងប្អូនបានឃើញអញ្ចឹងហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណ។